ស្ដីបងប្អូនទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះមានវីដេអូថ្មីថតឲ្យបងប្អូនបានមើលទៀតហើយនេះការអាប់ដេតជាមួយនឹង Kawasaki zx6r នៅខាងក្រោយខ្នងនេះហ្នឹងហើយថតទូរស័ព្ទដៃទេព្រោះអត់យក GoPro មកឥឡូវរំលឹកខាត់ទេយើងទៅមើលទាំងអស់គ្នាថាវាមានការអាប់ដេតអីខ្លះនឹងឲ្យបងប្អូនបានទស្សនាបន្តិចទៀតអូខេ let's goអូខេនេះបងប្អូននេះ Kawasaki zx6r ឆ្នាំ 2019 បោះ Pro បញ្ញាយើងហ្នឹងឥឡូវគាត់លេងជា body kit សម្រាប់ racing នៅក្នុងទីលានណាអញ្ចឹងគាត់ថាលេងជិះក្នុងក្រុងហើយជិះដែរតែជិះម្ដងមួយកាលអញ្ចឹងណាអញ្ចឹងគាត់ធ្វើវាសម្រាប់ជិះក្នុងទីលានហើយដូចបងប្អូនបានឃើញអញ្ចឹងគឺកៅអៅស្មាច់កែបគាត់មានហើយកែបនេះគឺយើងប្រើជាកែបអាចរស្អីដូចអាឡៃឡានបុកគ្នាចរទុនគេដាក់នឹងតិចមកដើម្បីស្រួលហើយ stop អីអត់មានទេអត់មានទាំងអស់អូខេបងប្អូនអញ្ចឹងមិនដឹងថាម៉ូតូនេះត្រូវលេងអីបន្តទៀតទេខ្ញុំមិនមែនម្ចាស់ម៉ូតូអញ្ចឹងខ្ញុំអត់ដឹងអីធម្មចាស់គេហើយនេះនេះវិនសៀលវាពីមុនវាមានតែត្រឹមនេះទេអញ្ចឹងត្រូវដាក់ស្មើឡើងមកចេះអញ្ចឹងណាអត់មានអីទេបងប្អូនហើយអាប់ដេតជាមួយនឹងស៊ីម៉ាំងលោកមុនគាត់ប្រើជាមួយនឹងស៊ីម៉ាំង Yoshimura ដែលវានៅតែនេះឥឡូវដូរដាក់អាក្រាពវិចវិញហើយកតាម៉ាស៊ីននៅដដែលទេ slider ហ្នឹងអានេះកាត់ហ៎អូខេគេតទៀតមិញក្មេងខ្មាំងរំខានពេកអ៊ីស្បកកង់ប្រើដែរទេអត់តដូរទេព្រោះទឹមដូរដែរស្បកកង់Super Cosa V3 លេខកង់លេខប្រហែលចេះនេះបាំងបាត់ហើយ186លេខកង់ Nói ông ôn được mình ai update chờទៀតទេ
lòi ok nè mà bố là xong cho video thầm nắng làm gì rồi đấy sắp cả thọ video mình đi chẳng là bom ôn tôi chất nó nhầm cứ nhà update ấy mà tô chẳng chẹt thọ lại bom ôn bàn mười chứ ok bye bye ride safe everyone